បងអូនមានកូនទេអញ្ចឹងបងតែខ្លាចជាពួកគេមែនទេអ្នកតាំងពីតាក់ទាំងគ្នាតាំងពីពេលនេះខ្ញុំជប់លោកយូរខ្ញុំនឹកលោកស្ទើរស្លាប់ហើយបើលោកចាញ់ឯងលោករត់បានអូនទៅពេលឲ្យបង3ថ្ងៃសម្រាប់ជើងរឿងថាបងគួរយកណាគេស្មានមិនដល់ថនណៃនៅទីនេះបងទៅមើលផងផ្សេងអញ្ចឹងឯងឬមើលកសាននោះឯងចំណាក់ឆាមកខ្ញុំនឹងឯងមិត្តភក្តិគ្នា5ឆ្នាំហើយអូនឯងផ្ទាល់បងមានស្អីចុះពេលណៃឡើងស្ថានភាពមិនណែនតៃយោគូទៅដល់ណៃទុកនៅកន្លែងណាចង់យកនឹងលីណាឡើងខែជាមួយគ្នាយោផងខ្ញុំបើកបន្ទប់ស្ថានភាពជាមួយអ្នកផ្សេងណាវាចាក់ទៅថាស្មើគ្នាហើយអាចទេអាចស្មើគ្នាបានទេ